អូនលឺម៉ែដាស់ប្រាប់អូនថាបងចង់ជួបអូនអូនសុំទោសណាព្រោះអូនរវល់តែរៀបចំខ្លួនក្រោយលោកបងបបួលទៅក្រៅជាមួយគ្នានោះអីបងអ่ะកំរោនាំអូនដើរលេងហើយចង់ជួបអូនណាបងនឹកអូនមែនអត់ហេតុអីក៏បាត់ពីសន្យាមិនក៏នៅធ្វើបាបស្បែកទៀតក្រែអូនសន្យាមួយបោះខ្លះថាមិនធ្វើបាបស្បែកទេបើសិនជាបងមិនពាក់ព័ន្ធជាមួយនេះនេះរាជនាសប្បាយចិត្តណាស់ទៅឯងនៅពេលដែលយកជីវិតអ្នកទៅយកលេងសើចចឹងបេដងរាជនាសាងពីអីឬមួយក៏រាជនាគ្មានបេដងទេបើសិនជាស្អប់នាងណាគ្រាន់តែរស់នៅផ្សេងផ្សេងគ្នាទៅបងមកសួរនាំខ្ញុំថាហេតុអីបានខ្ញុំធ្វើអញ្ចឹងចុះបងអត់មានសួរខ្លួនឯងទេអ្ហ៎ថាបងដាប់តាមសម្ដីរបស់ខ្ញុំអត់គ្រប់យ៉ាងវាមានហេតុវាមានផលបើសិនជាបងហ៎មិនធ្វើតាមមាត់ថាធ្វើតាមតែធៀបប៉ិតហ៎បងនៅតែលួចបារម្ភការពារនិងលួចសម្លឹងវាអញ្ចឹងហើយបងកុំសង្ឃឹមថាជីវិតវានឹងគ្មានជួបភ្លៀងរាជនារាជនាថាឆ្លាញ់បងតែគ្រប់យ៉ាងមិនមែនជាការឆ្លាញ់ស្នេហាជាការឆ្លាញ់មិនមែនបញ្ជាគេឲ្យធ្វើគ្រប់សពគ្រប់យ៉ាងចឹងទេមាត់របស់រាជនាថាស្រឡាញ់បងតែទង្វើរបស់រាជនាគ្រាន់តែជាភាពអាត្មានិយមតែប៉ុណ្ណោះស្រឡាញ់មនុស្សម្នាគ្រាន់តែចង់ឃើញគេសប្បាយចិត្តមិនមែនផ្ដោតភាពតានតឹងគ្នាចឹងទេនេះហើយបងហ៎កំពុងតែបកបជាខ្ញុំហ្មងតាបងនិយាយថាស្រឡាញ់មនុស្សម្នាគ្រាន់តែឃើញគេសប្បាយចិត្តយើងក៏សប្បាយរីករាយដែរហើយបងក៏ថាខ្ញុំសប្បាយចិត្តនៅពេលដែលឃើញបងហ៎បារម្ភពីនាងស្បៃរឿងអញ្ចឹងមែនខ្ញុំមិនល្ងងហើយក៏មិនភ្លើហើយក៏មិនល្ងងឲ្យវាមានក្តីសុខជាមួយនឹងបងដែរហើយខ្ញុំហ៎មកអង្គុយសោកសៅអញ្ចឹងដែរបានហើយបងបកកាយមិញក៏មិនឆ្នះរចនាដែរបងបានធ្វើអីខ្លះបានជារចនាធ្វើដល់ដល់ហ្នឹងរឿងបញ្ញាស្នេហ៍បញ្ញាបេះដូងផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ពេលម៉ោង8ដល់ម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ន